ពិធីបំពាក់គ្រឿងអិស្រាយុសជូនកម្លាំងដែលជួយសង្គ្រោះជនរងគ្រោះក្នុងហេតុការណ៍បាក់អគារកម្ពស់7ជាន់នៅខេត្តព្រះសីហនុរសៀលថ្ងៃទី7ខែកក្កដាឆ្នាំ2019នេះនៅកំពង់ផែស្វាយចន្ទក្រុងព្រះសីហនុឯកឧត្តមនាយឧត្តមសេនីយ៍គុណគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានអញ្ជើញអធិបតីក្នុងពិធីបំពាក់គ្រឿងអេសរយៈយុសមេដាយការងារថ្នាក់មាសចំនួន609មេដាយជូនដល់កងកម្លាំងនគរបាលអង្គភាពកំពង់ផែស្វាយចន្ទបានចូលរួមជួយសង្គ្រោះជនរងគ្រោះក្នុងហេតុការណ៍រលំបាក់អគារ7ជាន់នៅកន្លងមកកម្លាំងដែលបំពាក់មេដាយពេលនេះមានចំនួន609នាក់កម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលព្រះសីហនុចំនួន451នាក់2នាយកដ្ឋានការពារព្រំដែនទឹកចំនួន63នាក់3អង្គភាពកំពង់ផែស្វាយចន្ទ60នាក់គួររំលឹកបងដែលថាហេតុការណ៍រលំបាក់អគារកំពស់7ជាន់កាលពីវេលាម៉ោង 4:45 នាទីព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2019កន្លងទៅនេះបានបណ្ដាលឲ្យមនុស្សស្លាប់ចំនួន28នាក់រងរបួសចំនួន26នាក់ការរុករកជួយសង្គ្រោះជនរងគ្រោះនិងការស្ទូចលើកអគារបាក់បែកអស់រយៈពេល3ថ្ងៃទើបហើយរួចរាល់ដោយប្រើកម្លាំងគ្រប់វិស័យជិត 2,000 នាក់បាទអញ្ចឹងអ្វីដែលទទួលបានមកវិញពីរាជរដ្ឋាភិបាលដែលកម្លាំងកងនគរបាលជាតិយើងក៏ដូចជាកងរាជអាវុធហត្ថនិងកងនិងកម្លាំងអង្គភាពកំពង់ផែស្វាយចន្ទបាទបានខិតខំខ្នះខ្នែងដើម្បីជួយបាទកោះកកាយរើយកជនរងគ្រោះដែលបានបាក់អគារចំនួន7ជាន់នេះឥឡូវនេះឯកឧត្តមទេសរដ្ឋមន្ត្រីគុណគីមរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាអនុប្រធានទី1គ្រប់គ្រងគ្រោះមហន្តរាយនឹងជាអគ្គលេខាធិការសមាគមអតីតយុវជននោះបានទៅជូនកិត្តិយសទៅដល់អស់លោកលោកស្រីដែលបានបំពេញភារកិច្ចនៅក្នុងខេត្តព្រះសីហនុដូចក្តីបំណងStudio.